មែនហើយបងគិតថាខ្ញុំមិនអាចគាត់ចិត្តបងបានឬមួយក៏យ៉ាងម៉េចបងពីងបើសិនជាបងជ្រើសរើសយកអូនតើបងរបស់បងអូនឬក៏គេនោះថ្ងៃក្រោយចាំនិយាយគ្នាទៀតដាក់ឲ្យចង់លេងល្បិចស្អីទៅយើងមិនជឿថាឲ្យខ្លាំងជាងយើងនោះទេរកឯងឃើញហើយត្រង់ទៅទឿឲ្យសាំងចាំកណ្ដាលស្មោះត្រង់យុតិធម៌តុលាការក្រុមប្រឹក្សាច្បាប់
ម្នាក់នេះដូចជាធ្លាប់ស្គាល់លោកចែនមិនចាំបាច់ផ្ញើប៉ាល់ទេខ្ញុំរងចាំលោកនឹងហើយណាតើលោកមានចង់ដឹងថាមូលហេតុអីបានជាខ្ញុំចង់ជួបលោកទេហេតុអីទៅខ្ញុំមានអារម្មណ៍ល្អមិនបានជាលោកមិនសួរខ្ញុំថាហេតុអីបានជាមនុស្សម្នាក់នោះស្រាប់តែបាត់ខ្លួនយ៉ាងនេះទៅវិញតាមមើលប្រហែលជាដូចគេនិយាយតតគ្នាយ៉ាងគេនិយាយថាវាត្រូវរបស់ខ្លាំងពេកទៅវាលាក់ខ្លួនបែបនេះហើយគេថែមទាំងនិយាយទៀតថានេះគឺមកពីគេធុញទ្រាន់នឹងមុខរបររបស់គេតែខ្ញុំមិនដឹងថារឿងណាជឿពីជាចាំអារម្មណ៍ទាំងនេះទេមិនក៏មិនស្មានខ្លួនឯងទៅមើលខ្ញុំមិនដឹងទេលោកនិយាយទៅ Holiday មនុស្សចាស់គឺតែងតែឈប់សម្រាកអញ្ចឹងហើយប៉ុន្មានណាអាឡូអូសំចាំមកផ្លែតណែសង្សាររបស់ឯងចង់ជួបខ្ញុំដឹងហើយអាឡូបងប្រាប់ឲ្យថាលើក្រោយចាំនិយាយគ្នាហើយដៃបានជាចេះតែទូរស័ព្ទមកអត់ប្រយោជន៍យ៉ាងនេះពេលលើចាប់កិច្ចការបងនឹងទូរស័ព្ទទៅដល់នឹងចឹងជួបជាមួយសង្សាតាមស្ដាប់សម្ដីរបស់ឯងសង្សាររបស់ឯងប្រកាសជាស្អាតណាស់មើលទៅនៅហុងកុងកម្ររកបានសង្សាស្អាតណាស់ទូរស័ព្ទនេះបញ្ជូនច្បាស់ទូរស័ព្ទនេះខ្ញុំមិនចូលចិត្តប្រើទេពីព្រោះថាមួយខែចំណាយលុយអស់ច្រើនណាស់ហើយលើនេះស្រួលជាងគេបំផុតគឺប្រើហ្វូនលីងពីព្រោះតាហ្វូនលីងចំណាយលុយតិចហើយងាយស្រួលតាក់ទងគ្នាទៀតវាដូចជាល្បងតាម្នាក់នោះគេនិយាយច្រើនដូចជាល្បងដែរទេគុំតែដឹងទេខ្ញុំមិនទាន់ណែនាំខ្លួនឯងនៅឡើយទេគេហៅខ្ញុំថាលពូវៃខ្ញុំធ្វើការជាមួយគាត់យូរឆ្នាំមកហើយពួកយើងមិនដែលមានបរាជ័យម្ដងណាទេណាខ្ញុំគ្រាន់តែចង់ជួបគាត់តែប៉ុណ្ណោះអ្នកដតីខ្ញុំមិនរវល់ទេណែតើយើងដើរដល់ពេលណាទេកុំបង្ខំពេលចិត្តដល់ហើយឯងដឹងពីច្បាប់ទម្លាប់នៅទីនេះទេគឺឯងត្រូវតែប្រឈមមុខនឹងលទ្ធផលដោយខ្លួនឯងខ្ញុំដឹងខ្ញុំត្រៀមខ្លួនហើយតាឯងចង់និយាយជាមួយនឹងគាត់ទេខ្ញុំចង់និយាយជាមួយគាត់ដោយផ្ទាល់ព្រោះខ្ញុំពិបាកសម្រេចដំណងរបស់ខ្ញុំណាបាយពិបាកទៅហើយតើមានប្រជាជនធម្មតាណាអាចដោះស្រាយរឿងនេះបានទៅខ្ញុំយល់ថាបើគាត់លឺហើយគាត់ប្រកាសជាមិនសប្បាយចិត្តហើយបើគាត់មិនសប្បាយចិត្តគឺវាត្រូវតែចប់ក្រែងមកពីគាត់គ្មានលទ្ធភាពដោះស្រាយកិច្ចការនេះទៀតហ្នឹងអាចទៅជាអញ្ចឹងដែរក្រែងឲ្យចោលគាត់ហោះហើយដូចជាចង់ឲ្យគាត់ហោះក៏គាត់នៅណៃហោះរួចដែរអ្នកកំឡោះយើងមកដល់ហើយគឺគាត់នោះឯងគាត់មានទម្លាប់មួយគឺសម្រាប់មួយស្របដើម្បីឲ្យគាត់យល់សប្តិឃើញរឿងចាស់របស់គាត់ឡើងវិញហើយមានដឹងទេមនុស្សចាស់គឺតែងតែមានទម្លាប់អញ្ចឹងអតីតកាលគឺជាអ្វីអ្វីគ្រប់បែបយ៉ាងទាំងអស់ក៏ប៉ុន្តែខ្ញុំចង់ឲ្យគាត់ធ្វើរឿងសំខាន់សិនអ្នកកំឡោះអង្គុយជជែកលេងជាមួយនឹងខ្ញុំសិនទៅណាហើយខ្ញុំមកពេញទៅបានហើយអង្គុយចុះសិនទៅឲ្យពេញបាយស្រួលទៅគាត់គឺជាបរិះនៅក្នុងរឿងនេះទៀតយ៉ាងម៉េចដែរគាត់ចាស់ជាងខ្ញុំទៅទៀតណាអេទោះបីជាឯងពូកែយ៉ាងណាក៏ដោយក៏មិនអាចគេចផុតពីការកាត់ចាស់ឈឺស្លាប់ដែរវាជារឿងកំណត់របស់ធម្មជាតិធម្មតាទេបានន័យថាមិញនឹងបើសិនជាឯងនិយាយដោយស្មោះត្រង់ខ្ញុំអាចទទួលសម្ដីរបស់ឯងបាននិយាយទៅ
ខ្ញុំមិននិយាយបញ្ឆេះបញ្ឆេងទេជីវិតមនុស្សហាក់ដូចជាលបាញ់ចាញ់ឈ្នះយ៉ាងចឹងចាញ់ឬឈ្នះមិនបាននិយាយថាជារឿងធម្មតានោះទេដូចជាពួកអ្នកលេងលបាញ់នៅក្នុងកាស៊ីណូអញ្ចឹងអាយបានឃើញគេស្រាប់ហើយតើអ្នកឈ្នះទទួលបានអ្វីអ្វីទាំងអស់ក៏ប៉ុន្តែអ្នកចាញ់វិញអាយមិនទាន់ស្លាប់ការចាញ់ឈ្នះក៏មិនទាន់ដឹងនៅឡើយដែរបើសិនជាអាយមានលុយហេតុអីបានជាអាយមិនទុកក្នុងហោប៉ៅឲ្យបានគង់វង្សទៅមិនបាច់ប្រាប់ខ្ញុំទេខ្ញុំដឹងថាគួរធ្វើយ៉ាងម៉េចហើយឯងនៅស្ទើរភ្លើងណាស់គួរតែស្ដាប់តាមការណែនាំរបស់ខ្ញុំខ្លះទៅអ្នកកំឡោះស្ដាប់ខ្ញុំណាទោះបីជាឯងជាអ្នកមានមហាសាលក៏ដោយក៏មិនត្រូវយកប្រាក់ទៅលេងល្បែងភ្នាល់អ្វីទាំងអស់សូម្បីតែមកកាក់ម៉ាស៊ីនក៏មិនត្រូវឲ្យបាត់ដែរពីព្រោះបើសិនជាឯងលេងឯងប្រកាសជាចាញ់ទាំងអស់ដូចខ្ញុំនិយាយពីរឿងទូរស័ព្ទអញ្ចឹងប្រើច្រើនខាតច្រើនឯងត្រូវការខ្ញុំទូរស័ព្ទប្រាប់ទេមិនចាំបាច់ទេពេលនេះគ្មានអ្នកណាទូរស័ព្ទមកទៀតទេចាំត្រឡប់ទៅវិញចុះអញ្ចឹងតាមចិត្តឯងចុះអ្នកកំឡោះអាយុរបស់ឯងនៅក្មេងខ្ចីណាស់ឯងមិនទាន់យល់គ្រប់ជ្រុងជ្រោយនៅឡើយទេចាំពេលណាដែលឯងមានវ័យចំណាស់ដូចជារូបខ្ញុំនេះឯងប្រកាសចលែងចង់ចាញ់ឈ្នះទៀតហើយហើយទោះបីជាឯងឈ្នះក៏ឯងត្រូវលះបង់អស់ច្រើនដែរប៉ុន្មានហើយហើយកុំអាលខឹងខ្ញុំអីបើខ្ញុំមិនទាន់បារីរបស់ឯងទេឯងប្រកាសជាត្រូវលះបារីចូលទាំងមូលទៅហើយហើយមុខមាត់របស់ឯងប្រកាសជាទៅជាខ្មោចម្ដាយឯងលែងស្គាល់ទៅទៀតព្រោះគាត់សាប់ក្មេងណាស់ដែលជក់បារីនឹងចំពោះមុខគាត់ណាស់ព្រះនាងគង់ស៊ីអ៊ីមព្រះនាងជាទេពធីតាសប្បុរសសូមព្រះនាងជួយដល់ពួកយើងផងឲ្យពួកយើងជៀសផុតពីសង្គ្រាមជៀសផុតពីពួកចៅប្រីចៅប្លន់ទាំងអស់នោះនឹងរស់ដោយសុខសន្តិភាពយើងនឹងរៀបចំពិធីសែនព្រេនដល់ព្រះនាងដើម្បីជាកិច្ចអំណរគុណហេតុនេះសូមព្រះនាងជួយបញ្ជៀសនៅមហន្តរាយនិងទុកសោកទាំងពួងចេញឲ្យឆ្ងាយដោយសង្ឃឹមថាម្នាក់ម្នាក់រស់ដោយសេចក្តីសុខសេនខ្សាន្តនិងសុភមង្គលសំខាន់ជាងនេះទៀតខ្ញុំឲ្យមានជំងឺដំកាត់ផ្សេងផ្សេងហើយឲ្យក្មេងប្រុសស្រីទាំងអស់នោះមានសុខភាពល្អខ្ញុំចង់ឲ្យគ្រួសារទាំងអស់នេះជួបតែភ័ព្វសំណាងល្អផ្ដល់នូវជីវិតក្សេមក្សាន្តដល់ពួកយើងឯអាឈុនក៏សូមឲ្យគេចងចាំឡើងវិញព្រោះថាបើវាត្រូវគេវាយវានឹងចាក់គេពីបីកំបិតភ្លាមសង្ឃឹមថាក្មេងដែលមានវ័យប៉ុណ្នេះគេនឹងចេះគិតហើយក៏សូមឲ្យអាវ័យនេះខ្លាយទៅជាក្បាលតំពេឆាប់ឆាប់នេះដែរព្រោះកុំឲ្យវារត់ចោលស្រុកចោលភូមិដោយការពីមុនទៀតហើយនឹងកុំឲ្យនិយាយពីអាក្រក់អាក្រក់ទៀតឯហឺពោវិញមិនដែលលួចមហូបគេស៊ីទេទោះបីជាវាអត់ឃ្លានយ៉ាងណាក៏ដោយក៏វាសុខចិត្តទ្រាំដែរជាពិសេសសូមកុំឲ្យអាមន់ធំនេះគិតតែពីរឿងស្រីនេះទៀតកុំឲ្យគេធ្វើបាបស្រីស្រីនៅក្នុងភូមិទៀតបើវាចង់លេងសើចឲ្យវាទៅលេងនៅឯណាឆ្ងាយទៅព្រីឯមីចំណក់នេះសូមឲ្យវាឆាប់ធំដើម្បីកុំឲ្យវាបលែងជាមួយប្រុសប្រុសទៀតព្រោះថាខ្លួនឯងជាស្រីមិនត្រូវធ្វើអ្វីផ្ដេសផ្ដាស់នោះទេយ៉ាងណាយ៉ាងណាសូមព្រះនាងគង់ស៊ីអ៊ីមជួយដល់ពួកយើងរាល់គ្នាផងអត់ទាំងអស់នេះចាំតែបកគំមកនិយាយព្រះសត្វតែគ្នាឯងតើមិនគេចាំបាច់ធ្វើអញ្ចឹងជ្រុលពេលហើយយកកំបិតមកលេសើអញ្ចឹងហ៎មិនគេចាំបាច់យកកំបិតភ្ជុំកគេហើយស្មានតែធ្វើអញ្ចឹងសមណាស់ទៅបើមកទៅហឺពោអ្នកណាលួយបាយរបស់យើងកាលពីថ្ងៃមុនឆាប់ឆាយមកគឺយើងហើយនៅអាឈុនជាអ្នកស៊ីតើបានជាបន្ទោខ្ញុំគឺអាស៊ីជាអ្នកស៊ីទេណែក្រែងឯងថាមិននិយាយប្រាប់គេទេកាលពីថ្ងៃមុនឯងក៏លួយក្បាលជូគេដែរយើងមិនដែលនិយាយមកម៉ាត់ទេណាអូការពិតគឺឯងទេអញ្ចឹងបានជាក្បាលជ្រូកយើងបាត់ណែមិនបានជាឯងស៊ីក្បាលជ្រូកទាំងអស់អញ្ចឹងមកពីអាហ្វាយវាមានបាយនេះគឺជារឿងរបស់យើងតាអ្នកណាកំពុងតែទាមទារអញ្ចឹងគឺឯងឡើយអញ្ចឹងឡោះណាបាយ5ចានមាត់1ស្រាមួយដបឆាប់សងយើងភ្លាមមកលឿនឡើងឯងស្មានតែឯងជាស្អីតាហើយ
កុំធ្វើហួសហេតុពេកពួកយើងជាគ្រួសារតែមួយតែមើលណាមកសម្លៀកបំពាក់របស់គេខុសពីយើងមែនហើយមែនហើយសាច់ឈាមគេល្អស្អាតតំណងចេញពីតកូលអ្នកមានហើយតាហ៊ានរត់ចោលជួទេដឹងហីបើរត់ចោលជួហេតុអីបានជាដើរដូចជារាប់ស្មៅអញ្ចឹងនេះមើលចោះកបិតគេភ្លឺរលោងប្រហែលជាទុកកម្មអស់គេក្រៅខ្នងរបស់គេមានសាភៀតប្រហែលជាអ្នករត់សម្បត្តិទីដឹងតែខ្ញុំថាគេគឺជាចោលប្រៃមិនកើតហ៊ានថាគេជាចោលប្រៃមិនកើតហ៊ានសម្លាប់គេចោលប្រៃដែរបងវាយបងតាប់ឃើញចៅប្រៃបានជាសន្និដ្ឋានយាជួបប្រទេសគ្រប់បែបយ៉ាងមិនបានជាអីល្ងងយ៉ាងនេះអូមកអញ្ចឹងមែនលោកបងទៅសួរគេមើលមើលមែនហើយបងជាសិស្សបងរបស់គេទៅសួរគេទៅចៅទៅចៅបងទៅសួរគេទៅទៅលើទៅទៅសួរគេមើលបងបានទៅសួរមកទៅយ៉ាងមិនដែរទៅមើលមិនដូចគេទៅមើលសួរគេមកខ្ញុំជជែកគ្នាទៅសួរគេអាយគឺជាអ្នកដំណើរមែនហើយមណ្ឌបនេះមានប្រាសាទពិសិដ្ឋ7ទេថៃក៏មិនមាននៅក្បែរក្បែរនេះទេតែបើសិនជាចង់ដឹងតើតមានលុយដល់ផុតពីទីនេះសម្ដៅទៅមកសមុទ្រអូយមើលចាក់គេអរគុណអាប៉ៃអូយមកបាយអូយ៉ាមិនចាណែណែណែបាយមកនេះមកមកមកកូនមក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 បញ្ជាផ្លូវជាផ្លូវណែបងហ្វាយហ៎បងហ្វាយបងហ្វាយហ៎បងហ្វាយខ្ញុំមកមើលណែបងហ្វាយហ៎ប្រាប់ខ្ញុំមើលតាមអីគេឲ្យអីគេឲ្យបងណែមិញណែណែគេឲ្យអីទៅគេចង់ខ្ញុំនាំផ្លូវគេហើយនេះបានជាគេឲ្យខ្ញុំហើយអញ្ចឹងហ៎ខ្ញុំក៏ទៅដែរមិនបានជាគេឲ្យលុយថាឡើងនេះណែណាដែរទេហុចបានអញ្ចឹងលបាយដឹងថាណែណាទេខ្ញុំមិនដឹងហើយបានជាខ្ញុំទៅតាមគេនៅពេលខ្ញុំរកឃើញចាំខ្ញុំឲ្យលើតួអាចារ្យយកណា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 យកមកយកយកយកទៅយកទៅតាមទៅក្នុងព្រៃរបស់ខ្ញុំយកណានេះមិនណាទុកណាលោកសាទៅហើយមិនសិនគេមិនចាំបញ្ញាព្រោះនៅសំជួនទៅបញ្ញាបងចាប់ខែរសាបើតែមិនពុយខ្ញុំធ្វើមកជាសច្ចាមកតើថ្ងៃនេះធាតុអាកាសល្អណាស់តែផ្លូវពិបាកបន្តិចទីនេះគ្មានសេចក្តីសុខទេគ្រោះថ្នាក់ចំពោះមនុស្សដែលគ្មានគ្នាតែបងមកប្រាក់ថ្លៃការពារខ្ញុំទៅហើយខ្ញុំជូនផ្លូវលបងចុះខ្ញុំប្រាប់ឯងទៅចុះផ្លូវដែលយើងកំពុងទៅនេះក្រៅពីខ្ញុំគ្មានអ្នកណាស្គាល់ទេសម្លាញ់ហើយយ៉ាងម៉េចដែរមានតែផ្លូវនេះទេហើយចាប់ឡើងទៅគ្មានចោលព្រៃនៅក្បែរនេះទេយ៉ា
ែប្រយ័ន្តតែប្រយ័ន្តតែប្រយ័ន្តតែនេះគឺជាផ្លូវកាត់ហើយតែខ្ញុំខ្លាចតែរបងទ្រាំមិនបានទេអែឈប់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 ចាំខ្ញុំនាំផ្លូវចាំខ្ញុំនាំផ្លូវមកតាមខ្ញុំមកមកតាមខ្ញុំមកចាប់ឡើងសំឡាញ់នេះគឺជាសំណាងរបស់ឯងអិចយ៉ាអិចឯងបានមកជួបខ្ញុំខ្ញុំនឹងឆ្លើយតបឯងវិញយ៉ាងឆាប់រហ័សហើយថែមទាំងនាំឲ្យស្គាល់ទេសភាពយ៉ាងល្អៗទៀតផងទេសភាពនៅទីនេះពិតជាល្អខ្លាំងណាស់ឃើញដែរទេអរគុណកន្លែងដែលយើងចង់ទៅនោះបន្តិចទៀតទៅដល់ហើយលោកបងចង់សម្រាកដែរទេបើសិនជាហត់សម្រាកសិនចុះចំណែកខ្ញុំមិនបាច់ទេព្រោះថាខ្ញុំមានទម្លាប់ទៅហើយចៅប្រៃកំខ្លាញ់អីកំបៃកំប៉ុងតាគឺឯងទេជាមនុស្សកំបៃកំប៉ុងណាប្រកូនកោយកមកយមកថាម៉េចយើងយករបាយទីងាឥឡូវឯងឲ្យឬក៏មិនឲ្យឯងចង់ឈឺសាច់ហ៎ហ៎គឺឯងទេដែលចង់ឈឺសាច់នោះបាយបិញនពោវាគិតតែវាយវាយវាយឆ្វេងផោស្ដាំផោឆ្វេងផោស្ដាំមកវាយខ្ញុំខ្ញុំក៏បានយកដៃឆ្វេងរបស់ខ្ញុំគៀសវាចេញបន្ទាប់មកខ្ញុំបញ្ជូនដៃស្ដាំខ្ញុំទៅពួកវាក៏ស្លាប់លែងដឹងខ្លួនឯងជឿខ្ញុំឬមួយក៏មិនជឿខ្ញុំជឿខ្ញុំមានរឿងដែលមិនជឿនោះខ្ញុំស្ទើរតែច្រឡំថាលោកជឿរះបរោះក្នុងរឿងនេះទៀតទៅហើយតែតាមការពិតលោកគ្រាន់តែនិយាយកំឡាក់ខ្ញុំណាបើអញ្ចឹងគាត់មិននេះមិនបានធ្វើស្អីទេសួរឯងធ្លាប់ឃើញឈាមហូរជាស្ទឹងដែរទេអឺចាំស្ដាប់jump stop jump stop jump stop Yeah.
ខ្ញុំមិនដឹងថាឯងមានអ្វីដែលល្អយ៉ាងនេះសោះវត្តពួកគេជាសត្វរបស់ឯងមែនទេពួកវាមកពីភូមិក្បែរក្បែរនេះពេលខ្ញុំមិននៅម្ដងម្ដងពួកវាតែងតែចេញមកធ្វើបាបមនុស្សចាស់ហើយនិងកូនក្មេងជានិចហើយនេះហើយនៅពេលខ្ញុំជួបវាខ្ញុំត្រូវតែបដៅវាបែបនេះណែនេះគឺជាប្រាសាទពិសិដ្ឋនោះហើយតើអស្ចារ្យដែរទេតាមខ្ញុំឮគេនិយាយថាកាលពីសម័យសង្គ្រាមទីនេះគឺជាទឹកដីដ៏អស្ចារ្យណាហើយក៏ប៉ុន្តែឥឡូវនេះសាបសូន្យអស់ទៅហើយនេះពិតជាប្រាសាទពិសិដ្ឋនោះមែនពិតមែនហើយតែនេះគឺមកពីសង្គ្រាមកាលពីមុនព្រះបដិមាករនៅទីនេះតែប្រជាជននាំគ្នាវាយយកមាសលើរាងកាយរបស់ព្រះអង្គអស់ពីដើមប្រជាជនមកគោរពនៅទីនេះណាព្រោះថាទីនេះគឺជាមេតបដល់ល្បីឈ្មោះលីលីងជីងគាត់នេះគឺជាមេតបដែលគេក្រៀវតែទោះជាយ៉ាងណាក៏ដោយមេតបនេះខ្លះហានណាក៏ប៉ុន្តែឥឡូវទីនេះនៅសល់តែគ្រឿងសម្រាប់ដុតទៀនធូបតែប៉ុណ្ណោះហេតុអីបានជាអ្នកខ្លះហានមកទីនេះកំរត់ទៅណារត់ទៅបើគាត់ចាប់បានវាបងក្មេងច្រៃហ៊ានលួចមករបស់យើងផងរត់ឲ្យលឿនចៅលឿនឡើងមកហើយចុះលឿនមកខ្ញុំមិនហ៊ានចុះលឿនមកពីមកដល់ហើយមិនច្រៃលឿនមកបាយឲ្យស្លាប់ឯងចាំមើលចុះមកឲ្យលឿនឡើងមកខ្ញុំមិនហ៊ានអូយយ៉ាងមិនដែរខ្ញុំឈឺជើងណាមកព្រមតិចទៅណាព្រមតិចទៅWe'll be home soon. It's okay. Huh? ចឹងរាយយកបាំងប៉ុណ្ណឹងហើយនៅតាមមន្តជាក់ទៀតហេតុអីបានជាព្រះអាទិត្យក្តៅខ្លាំងម្ល៉េះចប់សិនថៃកុំចូលមកចិត្តខ្ញុំណាកុំចូលមកបានកំកាយពេកបងគ្រាន់តែចង់សុំទឹកផឹងតាអ្នកក្លាហានពិសាទឹកសិនទៅអ្នកក្លាហានតើមានរឿងដោះស្រាយមិនចេញប្រាប់ខ្ញុំមកខ្ញុំជួយដោះស្រាយឲ្យរូបកាលពីថ្ងៃមីលោកជួយជីវិតខ្ញុំម្ដងខ្ញុំចោលឲ្យ 50% លោកឈ្មោះអីដែរខ្ញុំភ្លេចបាត់ទៅហើយលោកជាអ្នកណាដែរខ្ញុំមិនចាំទេណាលោកភ្លេចអ្វីអ្វីគ្រប់បែបយ៉ាងតិចបាត់បង់សតិទេតឹងមនុស្សស្មានថាខ្ញុំមានមិត្តភក្តិម្នាក់បាត់បង់សតិយ៉ាងនេះសោះអស់ចាំមែនឯងមានចាំហេតុផលអ្វីអ្វីកាលពីមុនទេខ្ញុំនឹងចាំថាខ្ញុំគឺជាកងទ័ពក្រោយមកទៅគេបាញ់ប្រកាសជាពួកជប៉ុននោះហើយកាលពីលើកមុនខ្ញុំក៏ដូចជាឯងយ៉ាងចឹងដែរខ្ញុំមិនខ្លាចនឹងនិយាយរឿងរបស់ខ្ញុំប្រាប់ឯងទេខ្ញុំគឺជាកូនអ្នកក្រក
ក៏ប៉ុន្តែសំណងល្អណាស់បានអ្នកភូមិឆ្លាញ់រាប់អានខ្ញុំព្រោះខ្ញុំអាចយកឈ្នះលើផ្លូវចិត្តរបស់គេបានទីបំផុតខ្ញុំធំពេញវ័យទៅហើយពួកជប៉ុនចង្រៃនេះអាយភ្លេចអ្វីអ្វីមែនក៏ប៉ុន្តែខ្ញុំនៅចាំច្បាស់ខ្ញុំមិនភ្លេចតតែសោះកាលនោះខ្ញុំមិនដែលបានអ្វីស៊ីចែកសោះខ្ញុំចាំថាខ្ញុំហាក់ដូចជាកំពុងតែរងចាំស្រីម្នាក់ស្រីម្នាក់ឈ្មោះអីទៅឯងមិនស្គាល់ឈ្មោះរបស់គេមែនទេអញ្ចឹងខ្ញុំពិបាកជួយឯងណាចុះចរិតរបស់នាងយ៉ាងម៉េចដែរសុភាពរៀបសារហើយនាងស្អាតណាស មកអានេះដូចជាខ្មាំងជប៉ុនយ៉ាងអញ្ចឹងបើឈាមរបស់ខ្ញុំចង់ខ្សោបពីខ្លួនអត់ទៅហើយហើយអស់ចាំមែនហេតុអីបានជើងងើតខ្លាំងម្ល៉េះហើយថែមទាំងខប់ឈឹងរត់តែខ្យល់ចេញចូលក៏គ្មានដែរថែមទាំងមុខច្រើនទៀតផងតើនេះគេហៅថាបសាស្អីទៅណាខ្ញុំមិនអាចត្រឡប់ទៅផ្ទះវិញបានទេយ៉ាងម៉េចហើយដោយសារតែខ្ញុំការពារមនុស្សល្អទោះជាសត្វល្អិតខំយ៉ាងណាក៏ដោយត្រូវតែទ្រាំតទៅទៀតអញ្ចឹងទៀតថ្ងៃក្រោយខ្ញុំនឹងសម្លាប់ឯងចោលភ្លាមខ្ញុំស្មានថាឯងច្បាប់ពួករបស់ចោលព្រៃសំទោសដែលខ្ញុំធ្វើឯងភ័យនេះជាកំហុសរបស់ខ្ញុំទេខ្ញុំលឹបលោអញ្ចឹងអ្នកណាឃើញក៏គេមិនទុកចិត្តដែរមកយ៉ាងទៀតយើងទើបតែប្រយុទ្ធគ្នាកាលពីថ្ងៃមិញផង
ួកវាមិនមែនជាចៅព្រៃទេប្រយ័ត្នប្រយែងតែទៅបើមិនមែនចៅព្រៃអញ្ចឹងពួកវាក៏មិនមែនមករកខ្ញុំណាច្បាស់ជាមករកឯងតែម្ដងកំបិតរបស់ឯងពិតជាអស្ចារ្យមុតដូចជាផ្លែឡាមយ៉ាងអញ្ចឹងបើសិនជាឯងយល់ថាធ្វើខុសមកលើខ្ញុំឯងមករៀនក្បាច់កំបិតដល់ខ្ញុំផងទៅបានទេមិនមែនដើម្បីខ្លួនខ្ញុំទេគឺសម្រាប់ជួយនៅពេលមានអាសន្នបានឯងមិនត្រូវបដិសេធនឹងខ្ញុំទេអាយចង់រៀនអីដៅគឺកំបិតហ្នឹងណាគេនិយាយថាហាត់កំបិតតលតែហាត់រាប់រយថ្ងៃទៅហាត់បានរហ័សរីឯចំណាយឯងវិញឯងសម្រួលតែមួយចំហៀងចុះបើតម្រាំឯងសម្រួលទាំងសងខាងមិនពីបោះទៅហើយទេយ៉ាងម៉េចឯងនិយាយទៅមើលកំបិតតែចេះប្រើស្អីខ្លះខ្ញុំចេះតែរបៀបកាត់ចិញ្ចាំសាច់ជ្រូកហាន់បន្លែហាន់សាច់នៅលើជ្រុញតែប៉ុណ្ណោះទេចំណាយសម្រាប់នោះក៏ចេះដែរចេះតែប៉ុណ្្នឹងទេកំបិតប្រើសម្រាប់បំបាយរបស់ទេខ្ញុំគ្រាន់តែចង់រៀនក្បាច់គុណធម្មតាក៏ប៉ុន្តែចង់ឲ្យខ្លាំងខ្លាបន្តិចណែកុំគិតតែពីសំឡងមកខ្ញុំឯងនិយាយទៅមើលតើព្រមឬមួយក៏អត់ជាការងារណាឲ្យតែខំតស៊ូប្រកបជាឆាប់ចេះខ្ញុំចាំថាការពីមុននៅទីគ្មានអ្វីទាល់តែសោះប្រជាជនរស់នៅយ៉ាងសមាចិត្តពេលនេះនៅទីនេះអ្វីអ្វីគឺសាងសង់ឡើងប្រុងប្រៀនចង់បានអ្វីគឺបាននោះនៅតែធ្វើឲ្យប្រជាជនមិនសប្បាយចិត្តទៀតគ្មានអ្វីទៀងទាត់ទេឲ្យតែមានការផ្លាស់ប្ដូរបើសិនជាគ្មានថ្មីក៏គ្មានការរីកចម្រើនដែរប៉ុន្តែអ្វីអ្វីវាមិនមែនជារឿងអមតៈនោះទេតើលោកពីងចង់ខ្ញុំជួយអ្វីខ្លះខ្ញុំចង់សម្លាប់មនុស្សម្នាក់អញ្ចឹងបើសិនជាសម្លាប់គេនោះលោកបានផលប្រយោជន៍អ្វីមួយមែនទេប៉ុន្មានបានលោកចង់សម្លាប់គេម្នាក់នោះដោយវិធីណាទៅវិធីរបស់ខ្ញុំហ៎អញ្ចឹងខ្ញុំក៏មិនថាអីដែរប៉ុន្តែលោកត្រូវតែចាំស្ដាប់ខ្ញុំនិយាយរឿងមួយសិនទោះបីជារឿងនោះគ្មានការតាក់ទងជាមួយលោកយ៉ាងណាក៏ដោយក៏លោកត្រូវតែស្ដាប់ឲ្យចប់ដែរពេលដែលស្ដាប់ហើយខ្ញុំជឿថាប្រកបតែអាចដោះស្រាយបញ្ហាបានកំបត្តិនេះបើនៅលើដៃរបស់ខ្ញុំគ្មានប្រយោជន៍ទេក៏ប៉ុន្តែបើសិនជាគាត់នោះប្រាប់ពិតជាសំខាន់ខ្លាំងណាតែយ៉ាងណាក៏មិនអាចទប់ទល់ជាមួយពួកចៅព្រៃនោះបានហើយតែយកទៅតែពីមុនទៀតអញ្ចឹងឲ្យនឹកដល់បើអញ្ចឹងឲ្យនាំយើងទៅជុំគ្នាទៅទៅកំបត្តិនេះបើសិនជាគាត់ប្រើស្អីក៏គាត់អាចសម្លាប់បានដែរហើយម្យ៉ាងវិញទៀតគេគឺជាឃាតករមែនគេសម្លាប់តែមនុស្សអាក្រក់អ្នកទាំងអស់គ្នាពិតជាគ្មានដឹងស្អីមែនឯងនេះគ្មានបានការទេឲ្យតែមានរឿងកើតឡើងសំងំស្ងៀមក្រែងពួកឯងដឹងថាយើងជាដាច់ពោះដែរអីនៅចាំស្អីទៀតពួកយើងត្រូវតែទៅនាំបងប្អូនរបស់យើងទៅយើងទៅចោលទៅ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 ហេតុអីក៏មិនបានហ៎ហេតុអីក៏មិនបានខ្ញុំនាំទៅព្រៀមខ្ញុំយល់ហើយមិនចាញ់អ្នកទាំងអស់គ្នានោះទេអ្នកទាំងអស់គ្នាតែរស់ស្មែឥឡូវនេះបើឯងមិនទៅទេចែកលុយពួកយើងព្រៀមមកមែនហើយចែកលុយពួកយើងក៏ប៉ុន្តែគាត់ម្នាក់នោះខ្លាំងអស់ចាស់ណាល្អណាស់ឥឡូវមិនបាច់ឯងនិយាយច្រើនទេយើងទៅរកគេដល់ខ្លួនឯងនេះយើងទៅដល់សាក់
ពួកឯងតែ4នាក់នេះក៏មិនសមជាដៃគូរបស់គេដែរក្បាលរបស់ពួកឯងពិតជាធ្លាក់ពីលើស្មាអើរឿងអីខ្លាចយូរមិនខ្លាចទេនាំពួកយើងទៅព្រៀមទៅបាទណែនាំពួកយើងទៅអូនទីមានឯងគួរខ្លាចទៅព្រៀមយើងខ្លាចចង់ទៅមែនម៉ែចង់ទៅមែនចង់ទៅមែនឡោមអីអាពីនេះទៅទៅទៅខ្លាចរបស់យើងប្រកាសជាបញ្ចេញថ្មីដៃតាមមានឯងគួរខ្លាចចាពួកយើងខ្លាចទៅវាបានជាមហានេះមែនណាខ្ញុំប្រាប់ហើយតាតែមិនជឿខ្ញុំI'm sorry.
ម៉េចក៏ទៅជាចោលព្រៃទៅវិញអាប៉ូនតូចអាប៉ូនតូចជួយបងផងអាប៉ូនតូចជួយបងផងអាប៉ូនតូចបើគ្នាទៅអាប្អូនតូចជួយបងផងជួយបងផងបើទ្វារតាប្អូនតូចជួយបងផងមានការចងចាំអ្វីទាំងអស់ពេជ្រសំណាងល្អណាស់ដែលគាត់មិនសម្លាប់យើងកុំឲ្យពួកយើងពិតជាស្លាប់ជាមួយចោលព្រៃអត់ទៅហើយអូឈាមទៅឯងធ្វើស្គីភ្នាក់ហើយអូគាត់ទៅខ្លួនហើយតារបងផងរបងកុំបារម្ភអីសត្រូវរបងស្លាប់ដោយសារតែរបងអត់ទៅហើយមែនហើយទៅសើណាអ្នកទាំងអស់គ្នានៅស្គីមតែមើលសម្រាប់ពួកសត្រូវអស់រលីងណែអ្នកទាំងអស់គ្នាបើយើងមិនបានតែយ៉ាងនេះមែនណាគាត់ខ្លាំងចឹងទេតែសើក៏មកថយទៅចុះសុខសบายជាទីខ្លាចអស់ចាតែមែនតែហ្មងឯងថយទៅលោកសុខសบายជាទីមិញសៀមិញសៀអត់គឺភួយយីណាបន្តាមានអ្វីក៏ដល់ចុះឲ្យតែបងមានជីវិតនៅរស់អូននៅក្បែរបងជានិច្ចThank you.
ានឃើញមានសៀតអីទេគាត់ដើរទៅខាងនោះខ្ញុំតែមើលមានឃើញមានសៀតទេគាត់នៅខាងនោះហើយសួរគេសាក់មើលទៅអ่ะមិញនេះខ្ញុំឃើញគាត់នៅហើយនោះខ្ញុំអរគុណមិនទេហេបងស្រីតាណាហ្នឹងបងស្រីមិនស្លាប់ឡនប៉ុន្តែក៏គង់នៅមានភ្លៀងដែរមិនបញ្ហាទេក្រោយពេលភ្លៀងមេឃប្រកាសជាស្លាខ្ញុំខណ្ឌគីផ្ទៃមេឃបាននេះយូរមកហើយមានហត់នឿយទេអត់ទេអត់ទេអត់ទេហើយបងបងមានអារម្មណ៍ល្អដែរទេចុះបងមានឈ្មោះចាប់ទីឈ្មោះទីអត់ទេអញ្ចឹងគាត់តែឃ្លានអញ្ចឹងចាំអូនទៅឆុងមីជូនកុំអីអរគុណដល់នាងបានថែខ្ញុំថែទាំងយប់ទាំងថ្ងៃតែខ្ញុំមានអ្វីផ្លែកទេនិយាយទៅបងស្គមឲ្យខ្មៅទៀតអញ្ចឹងកាមមិនធាត់មែនទេតែគ្មានអ្វីប្រែប្រួលធំដុំនោះទេកានោះខ្ញុំជាអ្វីដែរបងប្រាប់អូនមើលបងយល់ថាអូនយ៉ាងម៉េចដែរនាងស្អាតល្អចំពោះខ្ញុំព្រមទាំងព្រមទាំងយ៉ាងម៉េចចារិយាមាយាទគួរឲ្យស្រឡាញ់ណាបានន័យថាបងមិនតាន់ភ្លេចអូនទេខ្ញុំនៅចាំថាខ្ញុំកំពុងតែរង់ចាំនាងប៉ុន្តែមិនដឹងជាចាំដើម្បីអ្វីខ្ញុំយល់ថាបងឃ្លានហើយខ្ញុំទៅធ្វើមីជូនធ្វើយីខ្ញុំតែងតែសង្ឃឹមថានៅពេលដែលបានជួបនាងសុបិនអាក្រក់របស់ខ្ញុំទាំងប៉ុន្មានប្រកបជាដឹងច្បាស់នៅក្នុងពេលនេះហើយហេតុដូចបានជាខ្ញុំទៅជាអញ្ចឹងតាពីមុនខ្ញុំយ៉ាងម៉េចដែរសុំទោសខ្ញុំសង្ឃឹមថានាងប្រាប់ខ្ញុំThank you.
Hey! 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 លបងអ่ะមិនក៏និយាយគ្នាយូរខ្លាំងម្ល៉េះអរគុណដែលបានជួយខ្ញុំតែការពីថ្ងៃមុនលបងជួយសង្គ្រោះខ្ញុំណែនតាហើយនេះហើយបានជាខ្ញុំរៀបចំពិធីជប់លៀងជូនលបងណែបងស្រីអ่ะតែយើងមកហូបឆ្ងាញ់ណាមែនហើយតែយើងណែលបងអ่ะឲ្យចាប់ឡើងមកមកលើកបែងឡើងដើម្បីការវិលត្រឡប់របស់បងប្រុសនិងបងស្រីផងរបស់ពួកយើងមកជួយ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 ណែបងជីអ่ะខ្ញុំមើលតែបងទាំងពីរអ្នកដូចជាល្អនឹងគ្នាណាមែនហើយខ្ញុំទាំងពីរអ្នកល្អនឹងគ្នាមែនខ្ញុំនិយាយប្រាប់ឲ្យដឹងចាស់គ្រួសារគាត់ល្អនឹងខ្ញុំណាកាលនោះខ្ញុំជាអ្នកក្រជីដូនគាត់បានដេកអាយឲ្យខ្ញុំពាក់ហើយគាត់ក៏សុំជាដូនគាត់ដេកឲ្យខ្ញុំមួយដែរទៅណាមកណាយើងទាំងពីរអ្នកស្លៀកពាក់ដូចគ្នាហើយយើងតែងត្រូវគេចំអន់ថាខ្លាចជាប្តីប្រពន្ធដ៏សមទៀតថ្ងៃមួយជីដូនគាត់បានចែកឋានទៅមីងសៀក៏ដេកខោអាវសម្រាប់ពួកយើងទៀតថែមទាំងជួយធ្វើការផ្ទះដល់ខ្ញុំទៀតផងក្រោយពេលដែលលោកប៉ាខ្ញុំបានលាចាកលោកនេះទៅគាត់ក៏មកធ្វើស្រែចម្ការឲ្យខ្ញុំចាប់តាំងពីថ្ងៃនោះមកខ្ញុំក៏បានទុកគាត់ជាកូនប្រសាទៅខ្ញុំលើកថាបងផងចិត្តហ៊ានផងមែនទេចាំបើសិនជាធ្វើទៅហ៊ាននឹងរកប្រាក់មិនបានទេបើល្ងងឯងស្ងៀមសិនតើខ្ញុំនិយាយច្រើនពេកពួកឯងនេះគ្មានដឹងអីទេជីវិតតែហ៊ានលំបាកណាស់មិនមែនជារឿងធម្មតាទេអង្គសាណាគាត់ជាអ្នកសម្រាប់ចៅព្រៃទៀតផងម៉ាមាត់ធំណាគេមិនដែលសម្រាប់មនុស្សប្តីប្រដានទេសម្រាប់តែខ្មាំងសត្រូវតែប៉ុណ្ណោះប៉ិតឬមិនប៉ិតមនុស្សដូចជាបងផងចឹងសម្រាប់ពួកជប៉ុនតិចណាស់ទៅចំណែកនឹងក្មេងយ៉ាងនេះបើកាលពី10ឆ្នាំមុនជប៉ុនឃើញមេខ្ទេចអស់បាត់ទៅហើយនិយាយមិនចេះគិតមុខគិតក្រោយចាំជាមាត់ដាច់មែនរឿងលុយកាក់មិនសំខាន់ទេអ្នកទាំងអស់គ្នារៀនតាមបងមីងប្រហែលឆ្នាំនេះគាត់តែងតែផ្ញើសម្បត្តិឲ្យនឹងលុយកាក់មកឲ្យខ្ញុំព្រមទាំងសូមឲ្យខ្ញុំមើលថែទាំអ្នកស្រុកភូមិយើងទៀតគាត់ថាសង្គ្រាមចាស់ពេលណាពេលវេលាល្អនឹងមកដល់ពេលនោះអញ្ចឹងតើបានជាបងឯងនេះសុខចិត្តរងចាំរហូតដល់គាត់ត្រឡប់មកវិញយ៉ាងនេះកុំកំសត់ពេកខ្ញុំយំណាស់ឡើយហើយមែនហើយមែនតើគាត់មកវិញក៏គ្មានបានការព្រោះគាត់ឡើងចាំអ្វីទៅហើយនោះចាំងាត់ឯងក៏រអើខ្លាំងម្ល៉េះអាចជ្រូកមានដឹកខ្យល់អីសោះអួយបានហើយបានហើយនាំគ្នាហូបបាយទៅខ្ញុំឈប់ហូបហើយខ្ញុំចង់ទៅបែបបីគេចង់មាត់អាចជ្រូកគំរោរឿងដឹកស្អីនិយាយគ្មានចេតនាទេអើយឈ្លោះគ្នាដល់ណាទៀតថោហើយអ្នកចង់ស្ដាប់បានទេចុះទៅចុះអូប្រយ័ត្ន
កាលពីមុនខ្ញុំជាស្អីទៅពេលដែលសង្គ្រាមចាប់ផ្ដើមបងត្រូវជ្រើសរើសធ្វើជាកងទ័ពហើយកាន់នោះយើងទាំងពីរបានព្រមព្រៀងនឹងគ្នាថាចាប់សង្គ្រាមពេលណាបើយើងនៅមានជីវិតរស់យើងត្រូវតែរង់ចាំគ្នានៅក្នុងប្រាសាទពិសិដ្ឋរង់ចាំរហូតដល់យើងបានជួបគ្នាវិញជាប្តីប្រពន្ធនឹងគ្នាបងមាននឹកឃើញរាត្រីនោះទេបងជាប្រុសម្នាក់ដែលឆ្លាក់ជាប់នៅក្នុងរូបអូនវៃវៃវៃជប់សិនស្ដាប់ខ្ញុំនិយាយសិនធ្វើយីវៃវៃធ្វើយីធ្វើយីជប់សិនធ្វើយីកុំអាក្រែធ្វើយីធ្វើយីថៃតែថៃចៃឆ្ងាយសំទោសតែចុះខ្ញុំពិតជាមិនចង់ចាំអ្វីណាព្រៀងរាល់ជុកខ្ញុំតែងតែយកសົບអាក្រក់ចិនណាខ្ញុំស្មានថានៅពេលដែលបានជុកនាងខ្ញុំនឹកឃើញរឿងអតីតកាលឡើងវិញប៉ុន្តែតាមការពិតនៅតែដដែលបានអញ្ចឹងតទៅទៀតខ្ញុំស្លាប់ទៅដោយសាររន្ទះបាញ់ឬមួយក៏បុកចិញ្ចាស្លាប់ទៅល្អជាងនាងមានដឹងថាខ្ញុំជឿចាប់យ៉ាងណាទេហើយដឹងថាពេលនេះខ្ញុំបាត់បង់អ្វីៗទាំងអស់ទេបាត់ទៅបងឯងនេះដឹងតែពីខ្លួនឯងទេបងឯងប្រាប់ខ្ញុំមកមើលតើប្រមាណឆ្នាំនេះបងតម្លាក់ខ្លួននៅឯណាបងឆ្នាំនេះខ្ញុំរងចាំបងរហូតតែបងបាត់សមោលឲ្យឆឹងរហូតដល់មកខ្ញុំស្លាប់បាត់នៅក្នុងសង្គ្រាមហើយឥឡូវនេះខ្ញុំគ្មានសល់អ្វីទាំងអស់គឺខ្ញុំមានតែបងម្នាក់ប៉ុណ្ណោះបើសិនជាបងមិនត្រឡប់មកវិញនោះតើអូនគិតយ៉ាងម៉េចដែរទៅអូនតែងតែប្រាប់ខ្លួនឯងថាបងមិនបោះបង់អូនទេThank you.
នៅក្មេងយើងតែងតែមកមើលព្រះអាទិត្យរះនៅទីនេះព្រោះបងតែងតែចាប់ចិត្តនឹងវាជាខ្លាំងមានពេលមួយបងនិយាយថាបងនឹងទៅទីនោះថ្ងៃណាមួយមិនខានអូនឆ្លើយថាម៉េចអូនថាទោះជាបងទៅដល់ជើងមេឃក៏អូនតាមបងដែរភយីអូនតាមបងយ៉ាងម៉េចទៅពួកព្រះអាទិត្យនៅឆ្ងាយណាអូនតាមបងរហូតទោះដល់ទីណាក៏ដោយមីងសៀបងដឹងទីប្រហែលឆ្នាំនេះអូនចេះដេកបាក់ហើយអញ្ចឹងកំបិតថត់នៅក្នុងចិត្តរបស់ខ្ញុំពួកឯងទាំងអស់គ្នាមានបង្កប់អីនៅក្នុងអស់តាមឯណែទេខ្ញុំទៅសុំឲ្យបងហ្វុងជួយបង្រៀនខ្ញុំណានាងពួកណានាងលើកដៃច្រើនណាហើយយ៉ាងអូយអូយអើយណាតាមមើលនាងបែបស្រឡាញ់បងហ្វុងខោទេណែពួកចោលព្រៃមកឆាប់រត់ទៅឆាប់ឡើងឆាប់រត់ទៅពួកចោលព្រៃមកឆាប់រត់ទៅឆាប់ទៅមានអ្នកណាដឹងថាហ្វុងមីសៀកនៅឯណាទេបើសិនជាអ្នកណាប្រាប់យើងពីកន្លែងរស់នៅរបស់វានោះយើងមិនសម្លាប់អ្នកនោះទេអូយមែនយើងដឹងថាពួកឯងពិតជាមិនចង់ស្លាប់ហើយមែនហើយពេលហើយបងបងបងតែមិនតែពេលនេះហើយអ្នកខ្លះនៅលើកម្លាំងពួកជំនៃពួកជំនៃពួកជំនៃទេបើណាទៅយកទៅទេអើយកុំខ្ញុំឲ្យខ្ញុំខ្ញុំសុំបងទៅឲ្យជាមនុស្សលោកត្រង់សិតសម្រាប់ខ្ញុំជាមនុស្សស្រីត្រង់ទេខ្ញុំដឹងអីដឹងខ្លួនខ្ញុំទេខ្ញុំកុំសម្រាប់ពួកយើងខ្ញុំជាប្រជាជនស្លោកត្រង់ទេខ្ញុំសម្រាប់ខ្ញុំទៅ
សម្លាប់ឲ្យអស់ទៅមានណាម្នាក់អាយរួចខ្លួនបានទេYeah!
Маринала. Бросали ли я работал? Кади Варамал! Oh!
បងទី3សុខសប្បាយជាទេយ៉ាម៉ៃពួកវាទាំងអស់គ្នានោះមិនសោះសំជាដៃគូរបស់ឯងក៏ប៉ុន្តែមានចាំទេថ្ងៃនេះគឺជាថ្ងៃអ្វីដែរឯងភ្លេចហើយហ៎នេះគឺជាថ្ងៃដែលបងធំស្លាប់ឯងមានចាំថាយើងជាចចតទាំង7រួមស្លាប់រួមជាមួយនឹងគ្នាដែរទេឯងសម្លាប់បងធំព្រោះតែស្រីនេះម្នាក់តែប៉ុណ្ណោះអានរស់ឈួតឯងនិយាយកុហកនាងទេតែឈួតនោះវានេះការទីមុនក៏ជាគ្នារបស់យើងដែរវាគឺជាចោលព្រៃដែលសម្លាប់មនុស្សមុនយើងដែរតែនាងបែរជាមិនដឹងអីយើងមិនជឿទេពេញសៀបងមិនដូចគេនិយាយនោះទេបើកុំតែក្បត់អង្គលការរបស់យើងយើងក៏មិនធ្លាក់ខ្លួនយ៉ាងដូចនេះដែរបងធំរបស់យើងល្អនឹងឯងណាឯងនៅតែលើកដៃសម្លាប់គាត់ទៀតយើងដឹងថាឯងគឺជាមនុស្សឈួតអាក៏ព្រឺវង្វេងបឹងឯងធ្វើជាខ្លាលាក់ក្រចកហើយបែរជាមកខំបងធំយើងនៅពេលដែលចាំបាច់
ហើយសមន្ថាមកលាក់ខ្លួននៅទីនេះបានសុខហ៎បងធំស្លាប់ទៅហើយពេលនេះយើងគឺជាបងធំវិញម្ដងបើឯងខ្លាហានមិនបាច់ទទួលស្គាល់យើងទេយ៉ាងម៉េចអាកំរក់ឯងគ្មានឃើញស្អីទេថ្ងៃនេះយើងនឹងឲ្យមកបាត់ប្រាប់ឯងមីងសៀទោះបងជាអ្វីក៏ដោយខ្ញុំរស់ក្បែរបងជានិច្ចយើងទាំងពីរអ្នកមិនបែកគ្នាទេWhat?
សម្លាប់យើងមិនចោះក្រែចោះសម្លាប់យើងមែនទេឯខ្លាចយើងសម្លាប់ប្រពន្ធរបស់ឯងឯសម្លាប់យើងវិញមកទើបឯងឈ្នះឯសម្លាប់យើងមកសម្លាប់យើងមកទើបឯងឈ្នះយើងសម្លាប់យើងមកឯងបានទទួលចម្លើយហើយណាដាក់ខ្ញុំយល់ថាខ្ញុំផ្សេងពីលោកពិតជាផ្សេងគ្នាមែនលោកខ្លាចមែនខ្លាចត្រង់លះបង់ច្រើនតែទទួលផលតិចឲ្យតែទទួលបានជោគជ័យទោះជាត្រូវលះបង់ប្រមាណក៏មិនស្រេចដែរឯងពិតជាចង់សម្លាប់គេម្នាក់នោះមែនពិតមែនហ៎ពេញខ្ញុំជាអ្នកនិយាយណ៎យកកាំភ្លើងនេះត្រឡប់ទៅវិញតើបើសិនជាឲ្យយល់ថាសម្រាប់យើងឲ្យបានលេខ1នោះសម្រាប់យើងមិនចោះយើងគង់តែសម្រាប់ឯងទេទោះជាយើងស្លាប់ទៅក៏យើងមិនតូចចិត្តដែរពីព្រោះយើងសម្រាប់មនុស្សអស់ច្រើនណាស់ពួកគេសុទ្ធតែជាមនុស្សស្លូតត្រង់សុទ្ធតែស្លាប់ក្រោមដៃរបស់យើងទាំងអស់យើងមិនចង់ដើរជាន់ដានចាស់ទៀតទេយ៉ាងម៉េចអាយស្មានថាដល់សាននេះម្នាក់នេះយើងមិនហ៊ានសម្លាប់អីឲ្យតែឈ្នះអ្វីក៏យើងហ៊ានធ្វើដែរមានរឿងខ្លះយើងក្រំបានជាងឯងឆ្ងាញ់ណាហើយមានរឿងខ្លះទៀតឯងក៏ក្រំបានជាងយើងឆ្ងាញ់ដែរឯងមានគូស្នេហ៍ម្នាក់ដែលហ៊ានអ្នកបងអ្វីអ្វីដើម្បីឯងដើម្បីឯងគ្រប់បែបយ៉ាងឯងគួរតែមានមោទនភាពទៅទោះជាបងមានអ្វីក៏ដោយឲ្យតែខ្ញុំបានលើកទៅបោះបងកំណត់នេះទៅនៅសៀមយើងមិនបោះបងដល់ថ្ងៃនោះទេបានចង់បាញ់សម្លាប់យើងមិនចុះយើងប្រាប់ហើយតាថាយើងចាស់ហើយតែឯងចេះតែបង្ខំយើងធ្វើអញ្ចឹងទៀត